ចឹងវីដេអូនេះគឺសម្រាប់ beginner អ្នកដែលគាត់អត់ធ្លាប់ហាត់ yoga ពីមុនមកសោះហើយក៏ដូចជាអ្នកដែលគាត់ចង់ហាត់ yoga ដើម្បីសម្រាប់ខ្លាំងក្បាលពោះផងដែរវិធីដែលខ្ញុំនឹងបង្ហាញទាំងអស់គ្នាគឺជាវិធីងាយៗដែលយើងអាចអនុវត្តបាននៅផ្ទះដោយខ្លួនឯងចឹងបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ទាក់ទងទៅនឹងប្រធានបទក្នុងការហាត់ប្រាណការហាត់ yoga ក៏ដូចជាការទទួលទានអាហារដើម្បីសុខភាពកុំភ្លេចចុច subscribe ទៅលើ YouTube channel របស់ខ្ញុំក៏ដូចជា follow ខ្ញុំទៅលើ Instagram ក៏ដូចជា Facebook ផងដែរឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅដល់វិធីនៅក្នុងការហាត់ទាំងអស់គ្នាជាដំបូងយើងត្រូវចាប់ផ្ដើមជាមួយនឹងក្បាច់ cat cow pose សម្រាប់ក្បាច់នេះគឺយើងត្រូវដាក់ខ្លួនបែបនេះដោយបាតដៃរបស់យើងគឺត្រូវត្រង់ជាមួយនឹងស្មារបស់យើងនិងភ្លៅរបស់យើងត្រូវត្រង់ស្មើជាមួយនឹងត្រគាករបស់យើងនៅពេលដែលយើងធ្វើចលនាគឺយើងមិនធ្វើចលនាត្រគាកទៅមុខទៅក្រោយនោះទេគឺត្រគាករបស់យើងនៅមួយកន្លែងយើងផ្លាស់ប្ដូរតែចលនាតែប៉ុណ្ណោះហើយ yoga គឺសំខាន់មែនទែននៅក្នុងការផ្ដោតសំខាន់ទៅលើការដកដង្ហើមអញ្ចឹងនៅពេលដែលយើងហាត់ yoga គឺយើងត្រូវដកដង្ហើមចេញនិងដកដង្ហើមចូលសម្រាប់ក្បាច់នេះនៅពេលដែលយើងកោងខ្នងគឺយើងត្រូវដកដង្ហើមចូលនិងនៅពេលដែលយើងបន្ទាបខ្លួនគឺយើងត្រូវដកដង្ហើមចេញក្បាច់ yoga ទី2នេះគឺមានឈ្មោះថា warrior 2ដោយយើងចាប់ផ្ដើមដោយការឈរត្រង់បន្ទាប់មកទៀតគឺយើងបើកជើងរបស់យើងទាំងពីរឲ្យបានធំបន្ទាប់ពីការបើកជើងទាំងពីរហើយគឺយើងត្រូវបន្ទន់ជើងម្ខាងរបស់យើងទៅមុខសម្រាប់ការបន្ទន់ជើងនេះគឺយើងអាចផ្លាស់ប្ដូរជើងឆ្វេងជើងស្ដាំរបស់យើងបានបន្ទាប់ពីការបន្ទន់ជើងទៅមុខហើយគឺយើងត្រូវលើកដៃរបស់យើងទាំងពីរឡើងឲ្យបានត្រង់ហើយមុខរបស់យើងនិងករបស់យើងគឺយើងត្រូវងាកទៅខាងដែលយើងបានបន្ទន់ជើងសម្រាប់ yoga ក្បាច់ទី3គឺមានឈ្មោះថា brick pose សម្រាប់ក្បាច់នេះគឺយើងត្រូវចាប់ផ្ដើមដោយការគេងនៅលើកន្ទេល yoga របស់យើងបន្តមកទៀតគឺយើងត្រូវយកជើងរបស់យើងទាំងពីរដាក់នៅជិតដៃរបស់យើងសម្រាប់ជើងគឺយើងត្រូវដាក់ឲ្យនៅជិតដៃរបស់យើងដែលដៃរបស់យើងអាចប៉ះបានបន្តមកទៀតគឺយើងត្រូវលើកត្រគាករបស់យើងឡើងហើយដៃរបស់យើងទាំងពីរត្រូវក្តាប់ចូលគ្នាដាក់នៅក្រោមត្រគាករបស់យើងបើសិនជាអ្នកទាំងអស់គ្នាមិនអាចក្តាប់ដៃទាំងពីរចូលគ្នាបានអ្នកទាំងអស់គ្នាអាចលានិងដាក់នៅខាងក្រៅក៏បានដែរសម្រាប់ក្បាច់មួយនេះគឺមិនត្រឹមតែជួយនៅក្បាលពោះរបស់យើងនោះទេក៏ប៉ុន្តែក៏ជួយដល់ត្រគាករបស់យើងផងដែរសម្រាប់ yoga ក្បាច់ទី4គឺមានឈ្មោះថា cobra ដោយយើងចាប់ផ្ដើមជាមួយនឹងក្បាច់ baby cobra ដោយសារតែក្បាច់នេះគឺស័ក្តិសមសម្រាប់ beginner អ្នកដែលគាត់អត់ធ្លាប់ហាត់ yoga តទៅសោះសម្រាប់ក្បាច់នេះកែងដៃរបស់យើងគឺត្រូវដាក់ឲ្យស្មើត្រង់ជាមួយនឹងស្មារបស់យើងបន្តមកទៀតគឺយើងត្រូវងើបខ្លួនឡើងបន្តិចមុខរបស់យើងគឺត្រូវមើលទៅខាងមុខនៅពេលដែលអ្នកទាំងអស់គ្នាមានអារម្មណ៍ថាចង់សម្រាកអ្នកទាំងអស់គ្នាអាចដាក់មុខរបស់យើងចូលទៅខាងក្រោមហើយយើងអាចសម្រាកបានដោយដកដង្ហើមចេញនិងដកដង្ហើមចូលបន្ទាប់ពីអ្នកទាំងអស់គ្នាបានសុំជាមួយនឹងក្បាច់អំបញ្ញមិញហើយគឺយើងចូលទៅដល់ក្បាច់ទី2ក្បាច់ទី2នេះក៏នៅតែជា baby cobra ដែរក៏ប៉ុន្តែយើងយកបាតដៃរបស់យើងទាំងពីរទាញមកខាងក្រោយដោយដាក់ឲ្យស្មើត្រង់ជាមួយនឹងស្មារបស់យើងបន្តមកទៀតគឺយើងត្រូវលើកខ្លួនរបស់យើងឡើងនិងត្រូវរក្សាលំនឹងរបស់យើងឲ្យបាននឹងបើអ្នកទាំងអស់គ្នាអាចធ្វើទៅបានគឺយើងអាចលើកខ្លួនរបស់យើងឡើងទាំងអស់ដែលក្បាច់មួយនេះគឺគេហៅថា cobra សម្រាប់ក្បាច់ទី5គឺមានឈ្មោះថា boat pose សម្រាប់ក្បាច់នេះគឺយើងចាប់ផ្ដើមដោយការអង្គុយខ្នងរបស់យើងគឺត្រូវត្រង់ដោយទ្រូងរបស់យើងគឺត្រូវពឹងទៅខាងមុខបន្តមកទៀតលើកដៃទាំងពីរនិងជើងរបស់យើងឡើងសម្រាប់ក្បាច់នេះគឺយើងត្រូវប្រើសាច់ដុំក្បាលពោះដើម្បីទប់លំនឹងខ្លួនរបស់យើងហើយកុំភ្លេចយើងត្រូវដកដង្ហើមចេញនិងដកដង្ហើមចូល Yoga ក្បាច់បន្ទាប់គឺមានឈ្មោះថា wind relief
សម្រាប់ក្បាច់នេះគឺយើងលើកជើងរបស់យើងទាំងពីរឡើងដោយអោបនៅនឹងទ្រូងរបស់យើងមុខរបស់យើងគឺត្រូវដាក់ឲ្យជិតជាមួយនឹងជង្គង់របស់យើងសម្រាប់យូហ្គាក្បាច់មួយនេះគឺល្អសម្រាប់ក្បាលពោះរបស់យើងផ្នែកខាងដោយយើងចាប់ផ្ដើមឡើងដោយលើកដៃរបស់យើងទាំងពីរឡើងដកដង្ហើមចេញដកដង្ហើមចូលដៃម្ខាងគឺយើងត្រូវទម្លាក់ចុះដៃម្ខាងទៀតគឺយើងត្រូវលើកឡើងទៅខាងលើមុខរបស់យើងត្រូវងាកមើលទៅខាងលើដូចគ្នាឥឡូវនេះគឺយើងត្រូវត្រៀមដើម្បីផ្លាស់ប្ដូរដៃរបស់យើងដោយលើកដៃរបស់យើងឡើងទៅខាងលើម្ដងទៀតទម្លាក់ដៃម្ខាងទៀតចុះនិងដៃម្ខាងទៀតលើកឡើងនិងមុខរបស់យើងត្រូវងាកមើលទៅខាងលើដូចគ្នាបាញ់មិញសម្រាប់យូហ្គាក្បាច់ចុងក្រោយគឺមានឈ្មោះថា Plank ក្បាច់នេះគឺយើងត្រូវដាក់បាតដៃរបស់យើងឲ្យស្មើត្រង់ជាមួយនឹងស្មារបស់យើងហើយខ្នងរបស់យើងគឺត្រូវត្រង់ក្បាច់នេះគឺយើងត្រូវប្រើប្រាស់សាច់ដុំនៅក្បាលពោះរបស់យើងដើម្បីទប់នៅលំនឹងខ្លួនរបស់យើងការហាត់យូហ្គាគឺសំខាន់បំផុតទៅលើការដកដង្ហើមដូច្នេះនៅពេលដែលយើងហាត់ក្បាច់នីមួយៗកុំភ្លេចដកដង្ហើមចេញនិងដកដង្ហើមចូលអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដាននៅវីដេអូមួយនេះបើសិនជាអ្នកទាំងអស់គ្នាមានសំណួរឬក៏ចម្ងល់ផ្សេងៗអ្នកទាំងអស់គ្នាអាចដាក់នៅក្នុង comment ខាងក្រោមហើយបើសិនជាអ្នកទាំងអស់គ្នាមានជា video suggestion ក៏អាចដាក់នៅក្នុង comment បានដូចគ្នាផងដែរ